កូនមហាសេដ្ឋីឥណ្ឌាគ្រោងនឹងចាយលុយជាង100លានដុល្លារធ្វើភឿរិញជាលើកទី2នៅលើនាវាកំសាន្តឥណ្ឌារបាយការណ៍ពីប្រព័ន្ធផ្សព្វផ្សាយឥណ្ឌាបានបង្ហាញថាភឿរិញលើកទី2សម្រាប់លោកអានែនចាំបេណៃកូនប្រុសរបស់មហាសេដ្ឋីមឹកចាំបេណៃនិងគូដណ្ដឹងនាងវ៉ាតហៃកាមឺឆេនត្រូវបានគេរំពឹងថានឹងចំណាយលុយប្រមាណជា12000លានរូពី144លានដុល្លារអាមេរិកកាសែត The India Times រាយការណ៍ថាព្រឹត្តិការណ៍នេះបានចាប់ផ្ដើមនៅថ្ងៃពុធសប្ដាហ៍នេះហើយនឹងមានរយៈពេល3ថ្ងៃនាវាកំសាន្តដល់ប្រណិត Super Yacht Celebrity Edge ដែលចាប់ផ្ដើមធ្វើដំណើរពីប្រទេសអ៊ីតាលីនិងធ្វើដំណើរទៅកាន់ឆ្នេរភាគខាងត្បូងនៃប្រទេសបារាំងដែលមានចម្ងាយសរុប 4.350 គីឡូម៉ែត្រភ្ញៀវប្រហែល800នាក់ត្រូវបានអញ្ជើញមានភ្ញៀវជាមហាសេដ្ឋីអ្នកជំនួញអ្នកនយោបាយនិងសិល្បករជុំវិញពិភពលោកគូស្នេហ៍មួយនេះបានធ្វើភឿរិញម្ដងហើយកាលពីដើមខែមីនាក្នុងទីក្រុងចេមណាហ្គលប្រទេសឥណ្ឌាដោយចាយលុយជាង120លានដុល្លារព្រមទាំងមានការសម្ដែងពីតារាចម្រៀងវ៉ៃហែនណាថែមទៀតផងយោងតាមកិននាវាកំសាន្តនេះត្រូវបានសាងសង់ឡើងក្នុងតម្លៃ900លានដុល្លារនៅខាងក្នុងនាវាមានគ្រឿងបរិក្ខារពេញលេញដូចជាកន្លែងហាត់ប្រាណអាងហែលទឹកស្ប៉ាក្លឹបទីកន្លែងព្រឹត្តិការណ៍បន្ទប់គេងដ៏ប្រណីតគូស្នេហ៍មួយគូនេះគ្រោងរៀបការជាផ្លូវការក្នុងប្រទេសអង់គ្លេសនៅខែកក្ដាខាងមុខនេះលោកអានែនចាំបេនីអាយុ28ឆ្នាំគឺជាកូនប្រុសពៅរបស់មហាសេដ្ឋីឥណ្ឌាលោកមឹកចាំបេនីជាអ្នកមានជាងគេប្រចាំអាស៊ីដែលគ្រប់គ្រងក្រុមហ៊ុន Valiance Industries ជាមួយនឹងប្រាក់ចំណូលប្រចាំឆ្នាំរាយការណ៍ថាមានចំនួន110ពាន់លានដុល្លារទស្សនាវដ្ដី Forbes កាលពីថ្ងៃទី31ខែឧសភាទ្រព្យសម្បត្តិរបស់លោក Mukesh Ambani មានតម្លៃ112.3ពាន់លានដុល្លារអាមេរិកដោយដាក់គាត់ជាបុគ្គលដែលមានបំផុតនៅអាស៊ីនិងជាអ្នកមានបំផុតទី11នៅលើពិភពលោក